នៅទីបំផុតគឺនាយករដ្ឋមន្ត្រីនៃប្រទេសបងក្លាដេសបាទបានលាចេញពីតំណែងហើយបាទក៏ដូចជានិរទេសខ្លួនទៅកាន់ប្រទេសក្រៅផ្សេងទៀតបាទគឺនៅថ្ងៃទី5សីហា2024កាលពីម្សិលមិញបាទបន្ទាប់ពីក្រមនិស្សិតបាទដល់ច្រើនមែនទែនបានធ្វើបាតកម្មច្រើនថ្ងៃកន្លងមកហើយបាទគឺទាមទារយុត្តិធម៌សង្គមផ្សេងៗក៏ដូចជាបាទទាមទារឲ្យនាយករដ្ឋមន្ត្រីនៃប្រទេសបង់ក្លាដេសនេះបានចាក់ចេញពីតំណែងបាទឲ្យចាក់ចេញពីតំណែងបន្ទាប់ពីនាយករដ្ឋមន្ត្រីបាទលោកស្រីហាស៊ីណាបានកាន់អំណាចរយៈពេល15ឆ្នាំហើយនៅក្នុងនោះក៏មានតាកតុកនឹងអង្គើពុករលួយផងដែរនៅក្នុងប្រទេសដូចជាបាទមានការលើកឡើងតាកតុកនឹងរលកូនមន្ត្រីគឺត្រូវគេហៅថាចូលធ្វើការនៅក្នុងរាជការដោយអូតូម៉ាទិកតែម្ដងអញ្ចឹងណាបាទចែងច្បាប់ចែងអីចឹងទៅបាទបាទអញ្ចឹងទៅគឺក្រមនិស្សិតធ្វើបាតកម្មនៅក្នុងប្រទេសជាច្រើនថ្ងៃក៏ដូចជាធ្វើបាតកម្មពីក្រមរោងចក្រផ្សេងៗដោយចូលរួមពីក្រមបាទកម្មកររោងចក្រផ្សេងៗបាទនិងក្រមទាហានមួយចំនួនផងដែរដោយមិនចូលរួមធ្វើកិច្ចការងារសង្គមផ្សេងៗទេបាទអញ្ចឹងទៅក៏ធ្វើឲ្យចរន្តនៃសេដ្ឋកិច្ចនៃប្រទេសបង់ក្លាដេសនឹងគឺប៉ះពាល់បាទអញ្ចឹងទៅក៏នាយករដ្ឋមន្ត្រីនៃប្រទេសបង់ក្លាដេសលោកស្រីហាស៊ីណាបានលាចេញពីតំណែងបាទនៅក្នុងអំពើបាតកម្មផ្សេងៗនោះក៏ធ្វើឲ្យបាត់បង់ជីវិតដល់ប្រជាពលរដ្ឋនៃជនជាតិបង់ក្លាដេសបាទគឺច្រើនអ្នកផងដែររហូតដល់ខ្ទង់200អ្នកផងដែរបាទបាទហើយការពិពេលថ្មីៗនេះគឺបាតកម្មចុងក្រោយក៏បានធ្វើឲ្យប្រជាពលរដ្ឋគឺបាត់បង់ជីវិតបាទរហូតទៅដល់បាទ7ទៅ8អ្នកផងដែរបាទជាធម្មតាទេគឺការធ្វើបាតកម្មទាមទារនឹងឋានៈដឹកនាំគឺតែងតែមានការបះបោតែងតែមានការបង្ក្រាបពីបាទក្រុមទាហានក្រុមប៉ូលីសក្រុមអីចឹងណាបាទចឹងទៅក៏មានការបាត់បង់បាទប៉ុន្តែនៅចុងបញ្ចប់គឺបាទនាយករដ្ឋមន្ត្រីដែលកាន់អំណាចរយៈពេល15ឆ្នាំគឺបានលាចេញពីតំណែងហើយក៏បាននិរទេសខ្លួនហើយបន្ទាប់ពីក្រមប្រជាពលរដ្ឋក្រមនិស្សិតនឹងថ្កោលទោសបាទនាយករដ្ឋមន្ត្រីដែលមានការបាទមានអំពើពុករលួយច្រើនផងដែរបាទហើយចំនួនមកវិញគឺប្រហែលជាខាងកងទ័ពបាទនឹងជ្រើសរើសជានាយករដ្ឋមន្ត្រីមួយរូបដើម្បីកាន់ក៏ដូចជាការដឹកនាំនៃប្រទេសបង់ក្លាដេសជាបន្តទៀតផងដែរបាទនៅក្នុងនោះគឺបាទអតីតនាយករដ្ឋមន្ត្រីហាស៊ីណាបាទលោកស្រីហាស៊ីណាគឺបានចោទប្រកាន់ខ្លាំងៗថាអំពើបាតកម្មទាំងនេះគឺអាចកើតឡើងអំពីក្រុមគណបកប្រឆាំងដ៏ធំនៅក្នុងប្រទេសបាទនៅក្នុងប្រទេសបង់ក្លាដេសបាទអញ្ចឹងយើងចាំមើលការដឹកនាំនៃប្រទេសបង់ក្លាដេសបន្តទៀតបន្ទាប់ពីការផ្ដួលរលំរដ្ឋាភិបាលដែលមានអាយុកាល15ឆ្នាំកន្លងមកនេះបាទ